ៀបសួរខ្ញុំឈ្មោះហ៊ុយសុខេខ្ញុំជាជំនួយការអ្នកគ្រប់គ្រងហាងនៅការីសាខាគូកោកនេះបាទបាទផងដែរសប្តាហ៍គឺយើងមានហាងដល់ទី4ដូចជាមីដុតការី1ការី2និងប៉ប៉ាវបាទដែលប្រើប្រាស់ជាមួយនឹងគុកគុកស៊ីស្តឹមមូលហេតុដែលខាងហាងគូយើងប្រើប្រាស់គុកគុកស៊ីស្តឹមព្រោះដែលសាងមានភាពងាយស្រួលបាទរហ័សទៅលើខាងសេវាកម្មហើយផងដែរសម្រាប់ការកម្មង់អាចប្រើទៅលើ tablet ក៏ដូចជា iPad ផងដែរអាចបញ្ជូនមុខម្ហូបទៅដល់ខាងចង្ក្រាននិងកន្លែងយកភេសជ្ជៈផងដែរបាទហើយម្យ៉ាងវិញទៀតនោះគឺអាចគ្រប់គ្រងខាងបានច្រើនក្នុងពេលតែមួយអាចគ្រប់គ្រង stockតាមនៃផងពួកយើងហើយម្យ៉ាងមួយទៀតងាយស្រួលក្នុងការឆែកមើលរបាយការណ៍ជាប្រចាំថ្ងៃនិងប្រចាំខែផងដែរបាទពិសេសមួយទៀតនោះគឺពាក់ព័ន្ធនឹងការ maintenance ជាប្រចាំខែឬក៏មានការអីរឿងអីពាក់ព័ន្ធជាមួយនឹងមក operation ខាង team support ក៏តែងតែ support បានរហ័សនិងបាទផ្ដល់ភាពងាយស្រួលឲ្យពួកយើងចំណេញបាទបាទភាពងាយស្រួលម្យ៉ាងវិញទៀតនោះគឺអាចគ្រប់គ្រងទៅលើ stock និងតាមនៃរបស់ភ្ញៀវហើយនឹងអាចឆែកមើលបាទរបាយការណ៍ជាប្រចាំការទៅតាមទូរស័ព្ទហាងផងដែរបាទ